ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់ដល់បងប្អូនដែលកំពុងសាងសង់ផ្ទះវីឡាឬកំពុងសាងសង់ភូមិគ្រឹះមិនគួររំលងជាមួយនឹងការរចនាដៃស្មិតឡើយព្រោះសម្រស់របស់ដៃស្មិតគឺជាចំណែកមួយដ៏សំខាន់មែនទែនក្នុងការជួយលើកសោភ័ណភាពគេហដ្ឋានរបស់បងប្អូនឲ្យមើលទៅកាន់តែមានភាពទាក់ទាញនិងមើលទៅកាន់តែមានភាពថ្លៃថ្នូរថែមទៀតផងហើយបងប្អូនមានដឹងអត់ថាភាពស្រស់ស្អាតនិងភាពទាក់ទាញរបស់ដៃស្មិតគឺកើតឡើងចេញពីការដំឡើងប្រកបដោយបច្ចេកទេសខ្ពស់និងការយកចិត្តទុកដាក់ខ្ពស់ចំពោះសំណើរបស់បងប្អូនទាំងអស់គ្នារួមបញ្ចូលជាមួយនឹងការលាបថ្នាំពណ៌ប្រកបដោយបច្ចេកទេសខ្ពស់ដោយប្រើទឹកថ្នាំដែលមានគុណភាពល្អនាំចូលផ្ដាច់មុខមកពីប្រទេសសង្ហបុរីតែម្ដងសមិទ្ធផលដែលនៅក្នុងវីដេអូនេះគឺការចេញពីការដាក់បេះដូងក្នុងការធ្វើប្រកបដោយការយកចិត្តទុកដាក់ខ្ពស់បំផុតដើម្បីផ្ដល់នូវផលិតផលដែលមានគុណភាពល្អស្រស់ស្អាតជូនទៅកាន់អតិថិជនក្រោយដំឡើងរួច 100% និងផលឡើងនៃភាពស្រស់ស្អាតរបស់ដៃស្មិតភ្លាមតែម្ដងធានាថាដំឡើងហើយបងប្អូនប្រកាសជាពេញចិត្តជាមួយនឹងស្នាដៃរបស់ក្រុមហ៊ុន Winhengrachana គ្រប់ទីកន្លែងនៃគេហដ្ឋានរបស់បងប្អូនហើយសម្រាប់បងប្អូនដែលចង់បង្កើនផលិតភាពគេហដ្ឋានរបស់បងប្អូនណាសូមជ្រើសរើសផលិតផលដៃស្មិតរបស់ក្រុមហ៊ុន Winhengrachana ពិតជាមិនធ្វើឲ្យបងប្អូនទាំងអស់គ្នាខកបំណងឡើយ